ខ្ញុំបាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនថ្ងៃដែរខ្ញុំនឹងនាំបងប្អូនមកមើលពោតបាទឥឡូវបាទពោតនៅខេត្តប៉ៃលិនយើងងាប់អស់ហើយបងប្អូនបាទបាទពោតនៅខេត្តប៉ៃលិនយើងងាប់អស់ហើយបាទបាទមិនដកបងប្អូនមើលបាទងាប់បាទលិចហើយនេះមើលទៅអត់មានភ្លៀងទេខេត្តប៉ៃលិនបាទងាប់អស់ហើយពោតងាប់មែនតើអូចាប់ហើយចាំនៅខាត់ពោតងាប់ហើយតកៅទៀតបងប្អូនបាទមើលតកៅដកគោហើយបងប្អូនអើយតកៅងាប់មែនតើបាទបងប្អូនមើលចុះពោតបាទងាប់អស់ហើយអត់មានភ្លៀងទេខែប៉ៃលិនពោតផ្កាហើយបាទផ្កាបានប៉ុណ្្នឹងងាប់ទៀតបាទក្នុងខែប៉ៃលិនបាទរាំងមែនតើរាំងបាទខាតរាប់រយហត្តាសូមបីតពោតក្តៅច្រឡំក្តៅងាប់អ្នកខ្លះដោះបានភាគ 50% បាទដូចជាត្រឡំខ្ញុំជាដើមបាទងាប់អស់ហើយត្រឡំខ្ញុំអីហ្នឹងបាទភ្លៀងអត់មានភ្លៀងសោះឆ្នាំនេះរាំងលងឹតលងឹតទឹកបាត់លងឹតទឹកបាត់បងប្អូនមើលចុះសត្វតកាពោតប៉ុន្តែសត្វតពោតងាប់មើលដល់ពោតបាទបាទតលងគាត់ដោះដែរបងប្អូនមើលដាច់ដាច់ដល់តលងមកណាចប់អស់ឆ្នាំនេះងាប់តិចគ្មានសល់ឆ្នាំនេះមើលអត់មានដោះឲ្យមួយសោះ